ពលរដ្ឋជាង600គ្រួសាររងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងនៅសៀមរាបហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេលោកច័ន្ទយុទ្ធារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមបានបញ្ជាក់ថាស្ថានភាពចំនួនទឹកភ្លៀងនៅខេត្តសៀមរាបមានលក្ខណៈធូរស្រាលគ្រាន់តែរំខានដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋានប៉ុណ្ណោះលោកច័ន្ទយុទ្ធាបានបន្ថែមទៀតថាចំនួនទឹកភ្លៀងខេត្តសៀមរាបគឺមិនបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតចំពោះបងប្អូនប្រជាពលរដ្ឋនោះឡើយរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងក្រុមហ៊ុនត្រៃបានបង្ហាញថាហេដ្ឋារចនាសម្ព័ន្ធមានដូចជាពានផ្លូវថ្នល់សាលារៀននៅតាមជនបទខ្លះដែលមានចំនួន7ក្រុងស្រុកស្មើនឹង20ឃុំសង្កាត់មានប្រជាពលរដ្ឋចំនួន610គ្រួសារគឺត្រូវបានទទួលរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងខណៈអាជ្ញាធរឬមន្ទីរដែលពាក់ព័ន្ធកំពុងតែដោះស្រាយបញ្ហាបញ្ជាចំនួនទឹកភ្លៀងកុំឲ្យមានបញ្ហាដែលកើតមានឡើងដោយយៈថាហេតុផ្សេងផ្សេងដល់ប្រជាពលរដ្ឋដែលរស់នៅទីជនបទខេត្តសៀមរាបលោកច័ន្ទយុទ្ធាបានបញ្ជាក់ទៀតថាចំនួនទឹកភ្លៀងនៅបណ្ដាស្រុកមួយចំនួននៃខេត្តសៀមរាបគឺប្រើពេលវេលាមិនយូរប៉ុន្មាននោះទេគឺអាចត្រឹមតែមួយថ្ងៃទៅពីរថ្ងៃប៉ុណ្ណោះស្ថានភាពចំនួនទឹកលិចនេះនឹងបានប្រសើរឡើងវិញមន្ទីរសាធារណការនឹងដឹកជញ្ជូនខេត្តសៀមរាបនៅថ្ងៃទី3ខែតុលាឆ្នាំ2023នេះបានសម្រេចផ្អាកចរាចរណ៍រថយន្តដឹកដំណើរធនធ្ងន់គ្រប់ប្រភេទលើកំណត់ផ្លូវមួយចំនួនក្នុងភូមិសាស្ត្រខេត្តសៀមរាបជាបណ្ដោះអាសន្នដោយសារតែស្ថានភាពទឹកភ្លៀងដែលអាចបង្កឲ្យមានជាចំនួនទឹកភ្លៀងនិងដើម្បីបញ្ជៀសកុំឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធដូចជាពានថ្នល់និងកំណត់ផ្លូវជាតិផ្សេងទៀតហ្វាហ្វា007ធំជាងខ្លាំងជាងអែមជាងកម្លាំងខ្លាំងជាងយក្សា